សួស្តីមឡទាំងអស់គ្នាជួបជាមួយខ្ញុំទៅទៀតហើយនៅថ្ងៃនេះគឺខ្ញុំនាំយករឿង Troll Hunter វគ្គបន្តមកធ្វើការសម្រាយសម្រាប់អ្នកទាំងអស់គ្នាប៉ុន្តែវគ្គនេះគឺអ្នកទាំងអស់គ្នានឹងភ្ញាក់ផ្អើលមែនទែនដោយសារតែអីគឺដោយសារតែ Apex Steel អញ្ចឹងវគ្គមុនអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយខ្ញុំតែងតែនិយាយថា Apex Steel មើលទៅរឿងដូចចម្លែកដូចជារឿងមានអាចកំបាំងមានរឿងអីគួរឲ្យភ័យខ្លាចអញ្ចឹងហើយគាត់ផែនសកម្មភាពប្លែកៗនៅក្នុងវគ្គមុននឹងតែម្ដងដូច្នេះនៅក្នុងវគ្គនេះអ្នកទាំងអស់គ្នានឹងដឹងការពិតថាតើវាមានរឿងអ្វីកាត់ឡើងចំពោះ Apex Steel ហ្នឹងនិយាយទៅរឿងវគ្គនេះគឺវានឹងនិយាយត្រឡប់ថយក្រោយវិញអ្នកទាំងអស់គ្នាគឺវាចាប់ផ្ដើមឡើងដោយបង្ហាញឃើញ Steel នឹងគាត់ចូលទៅក្នុងបន្ទប់ដាក់ឡានដាក់ម៉ូតូអីចឹងទៅពេលដែលចូលទៅដល់ក្នុងហ្នឹងគាត់ក៏បានប្រទះឃើញអ្វីមួយយ៉ាងដូចចម្លែកដូចឆ្មាបន្តិចគាត់នឹងក៏បានធ្វើការហក់ចាប់កន្ទ្រូបសត្វហ្នឹងតទៅពេលគាត់ចាប់បានគាត់ចុចពិលមើលទៅគឺគាត់ទៅដឹងថាវាគឺជាសត្វចម្លែកតែបើយើងស្គាល់គឺជា Goblin មកពី Darkland ណោះហើយគាត់នឹងមានការភ្ញាក់ផ្អើលមែនទែន Steel គាត់មិននឹកស្មានថាមានសត្វចម្លែកដល់ថ្នាក់នេះហ៎ហើយគាត់នឹងក៏មានការភ័យខ្លាចខ្លាំងផងដែរបាទអញ្ចឹងវាត្រូវត្រឡប់ថយក្រោយវិញដល់ពេលព្រឹកឡើងអញ្ចឹងគឺជាពេលដែលគ្រូនឹងបានបែងចែកការងារឲ្យសិស្សមើលថែកូនរបស់ខ្លួនណោះអញ្ចឹងប៉ែ Steel គាត់ចូលមកក្រោយគេហើយចូលមកគាត់មានអារម្មណ៍ថារញ៉េរញ៉ៃក្នុងខ្លួនគាត់មិនដឹងជាគិតយ៉ាងម៉េចទេទាំងអស់នេះគាត់មានអារម្មណ៍ថាដូចគាត់ឈួតអីអញ្ចឹងណាព្រោះគាត់ឃើញសត្វចម្លែកបន្ទាប់ពីនោះពេលដែលគាត់ចេញពីថ្នាក់រៀនហ្នឹងគាត់ក៏បានជួបជាមួយនឹងក្មេងប្រុសពាក់វ៉ែនតាយើងហ្នឹងគាត់មានឈ្មោះថា Eli ហើយរបស់ Steel គាត់ក៏បានសួរ Eli ថាតើឯងជឿលើរឿង Monster រឿងសត្វចម្លែកអត់បន្ទាប់មកពេល Eli គាត់ខ្លាចព្រោះឯកាលហ្នឹងគាត់ធ្លាប់និយាយរឿងតាក់ទងនឹង Monster អញ្ចឹងទៅស្រាប់ឯអាប៉ែ Steel នឹងវាយគាត់ចូលទៅក្នុង locker កន្លែងបន្ទប់ចាក់សោអញ្ចឹងគាត់ក៏បាននិយាយថាអូយខ្ញុំមិនស្គាល់ទេឥឡូវចាក់ខ្ញុំចូលក្នុងបន្ទប់ហ្មងទៅបន្តមកណាអាប៉ែ Steel គាត់មិនដឹងជាធ្វើម៉េចធ្វើសកម្មភាពធ្វើឲ្យខូចយល់ច្រឡំបានន័យថាគ្រូបង្វឹកហ្នឹងត្រូវជាគេហៅថាសង្សាររបស់ម្ដាយ Steel យល់ច្រឡំស្មានថា Steel នោះគាត់ធ្វើរឿងឆ្លើយរឿងទំលើងនៅសាលាអញ្ចឹងណាតាមពិត Steel គាត់ចង់ដឹងតាក់ទងរឿង Monster ទេបន្ទាប់ពីនោះនឹង Steel ក៏បានសន្យាជាមួយនឹងអាប៉ែ Eli ថាយប់ហ្នឹងគាត់នឹងទៅរក Eli ដើម្បីពិភាក្សារឿងមួយលុះយប់ឡើងហ្នឹងអាប៉ែ Steel គាត់ក៏បានមកជួបជាមួយនឹង Eli មែនហើយគាត់ក៏បានយកសត្វចម្លែកហ្នឹងមកឲ្យ Eli មើលហើយ Eli ហ្នឹងដល់ពេលគាត់បានឃើញសត្វចម្លែកហ្នឹងអញ្ចឹងគឺគាត់អត់មានអីភ្ញាក់ផ្អើលទេដោយសារអីគឺគាត់ធ្លាប់បានឃើញសត្វចម្លែកហ្នឹងកាលពីយូរយារណាស់មកហើយកាលពីចំនួនឡានដឹកអីវ៉ាន់កិន Goblin ងាប់មុខផ្ទះខ្លួនបន្ទាប់មកអាប៉ែ Eli ហ្នឹងបានលាតត្រដាងការស្រាវជ្រាវរបស់គាត់នឹងទាំងអស់តែម្ដងនិយាយទៅគាត់សិស្សបកែដែរមើលទៅគាត់បកែស្រាវជ្រាវណាគាត់បាននិយាយថា Arcadia ហ្នឹងគឺមាន troll មានសត្វចម្លែកអីកំពុងតែរស់នៅលាយឡំជាមួយនឹងយើងអញ្ចឹងហើយមិនដឹងថានឹងមានរឿងអ្វីកើតឡើងទេហើយចង់ដឹងមែនទែនថាតើនរណាគឺជាអ្នកពាក់ព័ន្ធនឹងរឿងហ្នឹងបន្ទាប់មកមិនដឹងជាយ៉ាងម៉េចអា Goblin ដែលជាគ្នារបស់ Ganma ហ្នឹងបានប្រើអាម៉ាស៊ីនចុចអក្សរទាំងអស់គ្នាហើយវាបានប្រាប់ថា Jim Lee គឺជាអ្នកនៅពីក្រោយរឿងនេះទាំងអស់អញ្ចឹងដល់ពេលអញ្ចឹង Steel ហើយនឹង Eli នឹងពួកគេនឹងមានការភ្ញាក់ផ្អើលមែនទែនមិននឹកស្មានថា Jim ដែលជាក្មេងប្រុសបកែខ្លាចមើលទៅរឿងមិនសមជាអ្នកក្លាហានទេមើលទៅរឿងខ្លាចបែរជាអ្នកនៅពីក្រោយរឿងអាចកំបាំងទាំងអស់នេះទៅវិញធ្វើឲ្យពួកគេនឹងមានគម្រោងក្នុងការចង់យករឿងនេះទៅប្រាប់ដល់ប៉ូលីសបន្ទាប់ពីនោះពួកគេនឹងក៏បានជិះរថយន្តរបស់ម្ដាយ Eli ដើម្បីយករឿងទៅប្រាប់ប៉ូលីសជាមួយនឹង Goblin ជាប់នៅក្នុងទ្រុងហើយ Goblin នឹងដល់ឮសូគេនាំទៅជួបប៉ូលីសអញ្ចឹងវាខ្លាចបែកការព្រោះអីគម្រោងរបស់ Ganma មិនអាចបែកការបានទេបើសិនក្រុមប៉ូលីសដឹងវាអាចបង្កឲ្យមានជាសង្គ្រាមដែលពួកប៉ូលីសនឹងអាចនឹងបង្ក្រាបពួក troll នឹងមុនអីអញ្ចឹងណាអញ្ចឹងសត្វនឹងក៏បានព្យាយាមរត់ចេញពីឡានហ្នឹងហើយក្នុងកំឡុងពេលដែលរត់ចេញពីឡានហ្នឹងអញ្ចឹងទៅវាបានធ្វើឲ្យឡានរបស់ពួកគេទាំងពីរហ្នឹងវិសបើកបុកក្រុមរបស់ Jim Clay ជាមួយនឹង 2B អញ្ចឹងអាហ្នឹងកាលពីវគ្គមុនណាទាំងអស់គ្នាតោះចុះឡើងសត្វហ្នឹងក៏បានរត់ចេញពីឡានហ្នឹងដោយជោគជ័យហើយពួកគេហ្នឹងក៏បានជិះទៅបុកបកគោភ្លើងអីអញ្ចឹងទៅដោយមិនអស់ចិត្តពួកគេទាំងពីរនាក់ហ្នឹងក៏បានត្រឡប់មកដល់ផ្ទះរបស់ Jim វិញដើម្បីធ្វើការពិនិត្យស្រាវជ្រាវបន្តទៀតពេលដែលមកដល់ហ្នឹងក៏បានឮសូរក្រុមរបស់ Blinky ហ្នឹងកំពុងតែលេងអុកលេងអីអញ្ចឹងយើងមិនដឹងទេណាហើយវាមានពាក្យសម្លាប់មានពាក្យកាប់ចាក់មានពាក្យហែកចេញជាពីរអីអញ្ចឹងពួកគេទាំងពីរនាក់ហ្នឹងដែលជា Steel និង Eli ហ្នឹងសត្វតែមានការភ័យមែនទែនគាត់ថាចំមិនយីវើយពួកនេះពិតជាសាហាវខ្លាំងណាស់រួចហើយហ្នឹងពួកគេទាំងពីរហ្នឹងក៏បានបន្តស្ដាប់ការពិភាក្សាគ្នារវាង Jim ជាមួយនឹង Blinky តាក់ទងនឹងអាសត្វ Gruesome បន្តមកទើបពួកគេដឹងថាគម្រោងរបស់ Jim ហ្នឹងគឺចង់ទៅកាន់សារមន្ទីរដើម្បីកម្ចាត់ Gruesome ដូច្នេះពួកគេហ្នឹងក៏បានរៀបចំគម្រោងដែរថាយើងនឹងទៅសារមន្ទីរដូចគ្នាប៉ុន្តែក្នុងកំឡុងពេលហ្នឹងក៏សាប់តែហ្នឹងគាត់ឮសូរសំឡេងអ្វីម្យ៉ាងប្រោកប្រាក់នៅក្នុងព្រៃខាងលើអញ្ចឹងគាត់ក៏បានអឺតមើលទៅគឺអត់ឃើញទេព្រោះឯពួកពីរនាក់ហ្នឹងគាត់បានត្រឡប់ទៅផ្ទះរបស់គាត់វិញហើយអញ្ចឹងយើងដឹងថាពេលដែល Eli ជាមួយនឹង Steel បានមកដល់ផ្ទះវិញហ្នឹងពួកគេទាំងពីរនាក់ហ្នឹងក៏បានគេហៅថារៀបចំប្រដាប់ប្រដាល់សម្រាប់ធ្វើបេសកកម្មពិសេសនិយាយទៅដូចក្នុងរឿងអញ្ចឹងតែពិតវានៅក្នុងរឿងមែនប៉ុន្តែពីរនាក់ហ្នឹងគាត់គិតថាពួកគាត់ដូចជា hero វីរបុរសស្អីសំខាន់នៅក្នុងរឿងអញ្ចឹងពួកគេតែពីរបានរៀបចំខ្លួនមានប្រដាប់ប្រដាល់ការពារអីរៀងៗខ្លួនហ
ហើយវាមានទឹកពិសេសទៀតអាទឹកដែលកំពុបនៅលើជីមវគ្គមុនអាហ្នឹងទឹកហ្នឹងគេហៅថាទឹកដើម្បីសម្រាប់ពួក alien ចេះតែមានហ្មងមានប្រកាសដាក់ដែកដាក់ម្សៅនេះម្សៅនោះអញ្ចឹងណាបន្ទាប់ពីនោះបេសកកម្មរបស់ពួកគេក៏បានចាប់ផ្ដើមឡើងនៅសារមន្ទីរអញ្ចឹងយើងឃើញថាក្នុងកំឡុងពេលនោះគឺក្រុមរបស់ជីមកំពុងតែតាមដានថាតើគ្រូសំនឹងមួយណាហើយក្នុងកំឡុងពេលនឹងផងដែរអាប៉ែស៊ីវនឹងក៏បានធ្វើការលបលួចដើម្បីចាក់អាទឹកវេទមន្តស្អីកំចាត់ alien របស់ខ្លួននឹងទៅកាន់ខ្លួនរបស់ជីមប៉ុន្តែពេលដែលចាក់ទៅគឺវាអត់មានបញ្ហាអីចឹងធ្វើឲ្យអាប៉ែស៊ីវនឹងក៏មានអារម្មណ៍ថាមិនវិញនឹងមិនចឹងជីមមិនជា alien ទេមិនទៅនេះហើយចឹងទៅ Steel ក៏បាននិយាយថាមិនអីទេខ្ញុំតែមានការងាររបស់ខ្ញុំផ្សេងទៀតហើយតាមពិតអត់ទេគឺ Steel នៅតែធ្វើការតាមដានជីមរបស់យើងនឹងរហូតមកដល់ក្នុងបន្ទប់ទឹកពេលដែលមកដល់ក្នុងបន្ទប់ទឹកទើបដឹងថាវាមានរឿងផ្សេងកើតឡើងទៀតគឺជីមនឹងកំពុងតែតាមដានសម្រាប់គ្រូសំដែលជាសត្វភក់គួរឲ្យខ្លាចហ្នឹងតទៅពេលឃើញជីមធ្វើការប្រយុទ្ធគ្នានិយាយចុះនិយាយឡើងទៅ Steel នឹងក៏បានដឹងថាតាមពិតទៅនឹងជីមគឺជាមនុស្សល្អទេជីមកំពុងតែការពារ Arcadia ដែលជាទីតាំងរស់នៅរបស់ពួកគេនឹងឯងបន្ទាប់មកវាយចុះវាយឡើងអាសត្វចម្លែកនឹងចូលមកកន្លែងបន្ទប់ទឹករបស់អាប៉ែស៊ីវនឹង Steel មានការភ័យមែនទែនគាត់ក៏បានចុចទឹកអញ្ចឹងទៅហើយវាយចុះវាយឡើងខ្ទៀតអានឹងវគ្គមុនវាយហើយតែអត់ទេប្រកាសជាបានមើលហើយបន្តមកនោះពួកគេនឹងក៏បានចេញពីបន្ទប់នឹងអញ្ចឹង Steel ក៏បានដឹងថាអញ្ចឹងតាមពិតទៅក្រុមរបស់ជីមគឺជាមនុស្សល្អទេអញ្ចឹងយើងទៅតែធ្វើការខាត់ Eli ព្រោះEli គាត់មានគម្រោងក្នុងការវាយសម្លាប់ឬមួយក៏វាយឲ្យជីមរបស់យើងនឹងសន្លប់អីចឹងយើងមិនដឹងទេណាព្រមនោះផងដែរហ្នឹង Steel ក៏បានមកធ្វើការចាប់ដៃរបស់ Eli នឹងតាន់បាទវិសនឹងវាយជីមឲ្យសន្លប់បន្តមក Steel នឹងក៏បានរាយរាប់រឿងទាំងអស់ប្រាប់ Eli នឹងគាត់នឹងក៏មានអារម្មណ៍ថាស្ងាត់ចិត្តដែរព្រោះដំបូងគាត់ធ្លាប់គិតថាជីមនឹងគឺជាមនុស្សល្អឯងប៉ុន្តែ Steel និយាយថាមនុស្សល្អទេសម្ដែងតែឥឡូវនេះពួកគេទាំងពីរនឹងបានដឹងច្បាស់ហើយថាជីមនឹងគឺជាអ្នកការពារ Arcadia នេះសោះដូច្នេះពួកគេទាំងពីរនឹងក៏បានសម្រេចចិត្តចាកចេញពីទីនេះហើយបានសម្រេចចិត្តថារាប់អានគ្នាជាមិត្តល្អផងដែរប៉ុន្តែបំរុងនឹងដើរចេញទៅហើយនឹងក៏បានប្រទះឃើញអាគ្រូសំនឹងដើរមកដូចជាខ្មោចឆៅអញ្ចឹងគឺសំដៅមករកដុំថ្មដែលជាដៃរបស់ពួក troll ក៏អញ្ចឹង Steel ជាមួយនឹង Eli នឹងក៏បានធ្វើការលាក់ខ្លួននៅខាងក្រោយហ្នឹងហើយអាក្នុងកំឡុងពេលហ្នឹងគឺជាពេលដែល 2B របស់យើងនឹងកាន់អាម្សៅពិសេសរបស់ខ្លួនដើម្បីធ្វើការកម្ចាត់គ្រូសំនឹងឯងបាទតាមប្រពេលហើយយើងនឹងអ្នកទាំងអស់គ្នាប្រកាសជានៅចាំហើយគឺ 2B របស់យើងគាត់ធ្វើបេសកកម្មគឺគាត់បិទភ្នែកធ្វើតែអញ្ចឹងពេលគាត់បោះអាម្សៅហ្នឹងទៅម្សៅហ្នឹងគឺវាអត់ត្រូវសัตว์ហ្នឹងទេវាហោះចេញទៅខាងណាស្គយអញ្ចឹងទៅបន្តមកហ្នឹង Steel ក៏បាននឹកឃើញពាក្យសម្ដីរបស់ជីមថាម្សៅហ្នឹងអាចកម្ចាត់សัตว์ហ្នឹងបានតែអញ្ចឹង Steel ក៏បានសម្រេចចិត្តយកកូនរបស់ខ្លួនបាទកូនហ្នឹងគឺជាកិច្ចការងារផ្ទះជាមួយនឹង Steel ហើយនឹង Eli តែអញ្ចឹងពួកគេហ្នឹងក៏បានយកម្សៅហ្នឹងបោះទៅលើសัตว์ហ្នឹងអញ្ចឹងទៅដល់ហើយ Gruesome ហ្នឹងក៏បានខ្លាចទៅជាដុំថ្មបាទអញ្ចឹងតាមពិតទៅអ្នកដែលជួយ 2B ហ្នឹងគឺជា Eli ជាមួយនឹង Steel សោះដូច្នេះបន្ទាប់ពីបេសកកម្មរបស់ពួកគេទាំងពីរនាក់ហ្នឹងបានជោគជ័យឥឡូវនេះយើងឃើញថាទំនាក់ទំនងរវាង Steel ជាមួយនឹង Eli ហ្នឹងហាក់ដូចជាប្រសើរជាងមុនឆ្ងាយប៉ុន្តែ Steel ហ្នឹងគឺគាត់ចង់ថាទំនាក់ទំនងជិតស្និទ្ធហ្នឹងគឺលាក់បាំងសិនគឺលក្ខណៈគាត់នៅតែធ្វើជាមនុស្សអាក្រក់ដើម្បីតាមដានការងារតាមដានរឿងរបស់ជីមបន្តទៀតថាតើជីមហ្នឹងមានរឿងអ្វីកើតឡើងមានរឿងអីចឹងណាអញ្ចឹងពិតជាគេហៅថាកាន់តែមានភាពក្តៅកគុកច្រើនអ្នកទាំងអស់គ្នាដូច្នេះនៅវគ្គបន្តអ្នកទាំងអស់គ្នាប្រកាសជាអាចនឹងដឹងហើយថាតើ Steel ជាមួយនឹង Eli នឹងរៀបចំគម្រោងអ្វីខ្លះដើម្បីតាមដានជីមជាមួយនឹង Clear ជាមួយនឹង 2B អីចឹងណាដូច្នេះចង់ដឹងថាយ៉ាងម៉េចយ៉ាងម៉ានោះគឺមានតែតាមដានជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់កុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតដូច្នេះខ្ញុំរត់សូមអរគុណសូមជម្រាបលា